យើងមកគិតទាំងអស់គ្នាមើលថាលេខ0មានតម្លៃអត់បាទអ្នកទាំងអស់គ្នាប្រកាសគិតថាលេខ0បានន័យថាអត់មានន័យអីទាំងអស់ហេតុអីចាំបាននិយាយរឿងលេខ0មកមែនអត់អញ្ចឹងខ្ញុំឧទាហរណ៍តាក់ទងនឹងកុងតនីគីមួយឲ្យអ្នកទាំងអស់គ្នាស្ដាប់ថាបើសិនជានៅក្នុងកុងតនីគីរបស់ខ្ញុំមានទឹកប្រាក់ចំនួន000001អញ្ចឹងបានន័យថាខ្ញុំមានតែប្រាក់1ដុល្លារមែនអត់មកគាត់ចាំបាច់និយាយលេខ0មកធ្វើអីមែននេះព្រោះថានិយាយមកមករੂមានតែលេខ1មួយហ្នឹងមានតម្លៃមែនអត់តែថ្ងៃនេះបើយើងបកមកវិញថាបើខ្ញុំមានតែប្រាក់លេខ1 000000បានន័យថាខ្ញុំមានប្រាក់1លានដុល្លារមែនអត់អញ្ចឹងលេខ0មានតម្លៃឬក៏មិនមានតម្លៃគឺអាស្រ័យទៅលើទីតាំងដែលយើងយកវាទៅដាក់ថាវានៅត្រូវទីតាំងឬក៏អត់វាប្រៀបដូចជាតម្លៃរបស់មនុស្សដូចគ្នាគ្មានមនុស្សម្នាក់ណាដែលគ្មានតម្លៃទេហើយក៏គ្មានមនុស្សម្នាក់ណាដែលមានតម្លៃទៀតណាតែសំខាន់ថាយើងយកមនុស្សម្នាក់ហ្នឹងទៅដាក់នៅតម្លៃទៅដាក់នៅទីតាំងណាគាត់នៅត្រូវកន្លែងឬអត់គាត់នៅចំកន្លែងណាគាត់ត្រូវបញ្ចេញសមត្ថភាពគាត់អស់ឬអត់គឺដូចជាក្នុងឧទាហរណ៍មួយដែលខ្ញុំបានមើលជាមួយនឹងវីដេអូមួយហ្នឹងតាក់ទងទៅនឹងក្រុមហ៊ុនប្រទេសជប៉ុនមួយខ្ញុំនឹងដាក់ឈ្មោះវានៅខាងក្រោមនេះគឺជាក្រុមហ៊ុនជប៉ុនដែលគាត់បានផលិតសម្ភារៈនេះដើម្បីគ្រប់គ្រងទៅដល់សាលារៀនដែលមានលោកអូយ៉ាម៉ាគឺជា president នៅក្នុងក្រុមហ៊ុននោះមានបុគ្គលិកចំនួន85នាក់តែក្នុងនោះមាន63នាក់គឺជា disability intelligent ជាបុគ្គលដែលពិការភាពផ្នែកបញ្ញាហើយនៅក្នុងនោះមាន26នាក់ដែលមាន IQ ទូជាង50បុគ្គលរបស់នោះគឺខ្លាចជាបន្ទុករបស់រដ្ឋាភិបាលឬក៏ជាបន្ទុករបស់គ្រួសារគាត់ដែលគាត់គ្មានសមត្ថភាពក្នុងការធ្វើអ្វីនោះធ្វើគាត់បានសង្កេតឃើញថាអ្នកដែល intelligent disability នេះគឺគាត់ធ្វើការ focus ជាអ្នកធម្មតាគាត់មិនបង្កការងារឬក៏បង្កបញ្ហាណាមួយឲ្យប៉ះពាល់ទៅដល់អ្នកដទៃឬក៏អ្នកជំនាញខ្លួនគាត់គាត់ focus ទៅលើការងាររបស់គាត់ទេហើយគាត់អត់មានគិតអីច្រើនទេហើយគាត់ក៏អត់មានជាបុគ្គលដែល stress ច្រើនដូចបុគ្គលដែលមានសតិធម្មតាដែរអញ្ចឹងធ្វើឲ្យចំណូលរបស់ក្រុមហ៊ុននេះកើនឡើងគុណ2គុណ3ដងលេខ0មួយនេះឬក៏តម្លៃដែលអ្នកដទៃមើលមកថាជាមនុស្សណាដែលគ្មានតម្លៃឬក៏មិនអាចធ្វើអ្វីបានមួយនេះវាខ្លាចទៅជាផ្ដល់តម្លៃទៅឲ្យក្រុមហ៊ុននេះបានតម្លៃឲ្យក្រុមការងារនោះដល់ចំណូលទៅឲ្យប្រទេសជាតិនោះធ្វើឲ្យសង្គមនោះកាន់តែរីកចម្រើននេះគឺជាតម្លៃដែលយើងដាក់ត្រូវកន្លែងរបស់មនុស្សម្នាក់អញ្ចឹងសូមឲ្យអ្នកឯងគិតមកវិញថាក្រុមមនុស្សទាំងអស់គឺសិតតែមានតម្លៃតែសំខាន់ថាយើងបានដាក់គេត្រូវកន្លែងឬអត់អរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀត